អាមេរិកនឹងចិនគួរតែប្រកួតប្រជែងតាមបែបប្រណាំងមិនមែនប្រកួតប្រជែងតាមបែបប្រដាល់នោះទេការប្រកួតរវាងសហរដ្ឋអាមេរិកនិងចិនមិនមែនជាការប្រកួតប្រដាល់បែបទំនើបនោះទេហើយគួរតែជាការប្រកួតបែបប្រណាំង ហើយមិនគួត្រូវបានយល់ឃើញឬសនមតថាជាការវាយអ្នកណាមកខាងទៀតឲ្យដួលដីឡើយនេះបើតាមការលើកឡើងដោយឯកអគ្គរដ្ឋទូតចិនប្រចាំទីក្រុងវ៉ាស៊ីនតោនលោកឈិនកាងលោកឈិនបានធ្វើការកត់សម្គាល់ក្នុងអំឡុងពេលបត់សម្ភាររូបគណីនេះពេតថ្មីថ្មីនេះជាមួយនយោបាយនីបុននិងអ្នកឆ្ល ாய் ឆ្លងបរិមានជាន់ខ្ពស់នៃបណ្ដាញសារបរិមានអាមេរិកធំធំដែលរៀបចំឡើងដោយ Bloomberg New Economy Forum លោកបានលើកឡើងថាជំនួសឲ្យការប្រគួតប្រជែងគ្នាទៅវិញទៅមក នៅក្នុងហ្គេមសូនទីក្រុងវ៉ាសិនតោននិងទីក្រុងប៉េកាំងគួរតែចូលរួមក្នុងការប្រកួតបាយប្រណាំងដែលតាមរយៈនោះភេឃីទាំងពីរអាចលើកកំពស់គ្នាទៅវិញទៅមកនិងលែងឲ្យអស់ពីសមត្ថភាពទន្ទឹមនឹងនោះភេឃីទាំងសងខាងអាចស្វែងរកឱកាសសម្រាប់កិច្ចសហប្រតិបត្តិការក្នុងពេលប្រកួតប្រជែងផងដែរដើម្បីធ្វើឲ្យពួកគេមានភាពរឹងមាំនិងអនុញ្ញាតឲ្យភេឃីម្ខាងទៀតរីកចម្រើននិងអភិវឌ្ឍដែលលោកបានកត់សម្គាល់ថាការប្រកួតប្រជែងគួរតែប្រព្រឹត្តទៅដោយយុទ្ធធម៌និងសុខភាពល្អ។ លោកបន្តថាប្រធាននាយកប្រដីអាមេរិកលោកជូបៃដិនបានលើកឡើងពីក្តីសង្ឃឹមរបស់លោកថានឹងមានដំណាក់ទំនងល្អជាមួយប្រទេសចិនលោកមិនចង់ធ្វើឲ្យដំណាក់ទំនងនេះរញ៉េរញ៉ៃនោះទេប៉ុន្តែសហរដ្ឋអាមេរិកកំពុងកំណត់ដំណាក់ទំនងសំខាន់នៃដំណាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនថាជាការប្រកួតប្រជែងយើងមិនយល់ព្រមនោះទេ